អញឯងចេះតែឯងចេះចង់បត់សម័យផ្លូវណាទៅហួចដែរចង់អាខេមនេះតែចង់ខេមហ៎ចង់ខេមហ៎ខ្លែណាឯងលីងកើតតែមានទឹកដប់អត់ដែរលីងបត់ទៅបាយមិនតោះមានបត់នេះបត់អីគេទៅមានទឹកបត់អីទឹកដប់ហ៎អត់ចេះទេអត់អត់ចាំប្រូលទេកាអាហ្នឹងត្រូវបត់មានទឹកដប់ធាប់កើតមករុកឡសំអើយសែនសំសំដូចកែណោមកពីសុខីសង្ឃឹមសាញ់ចឹងក្នុងចិត្តតែគិតរែងរល់តែយីចាំចាំពីពុងីតែមានរូបស្រីលាងបាំងអវ័យស្រីបងសពថ្ងៃអាល័យតែកែមូលអនសានរំខានរៀងរៃក្នុងប្រានចង់បានតែពុំងីរីងរៃក្នុងប្រាណចង់បានតែគុំងាមាសអើយមាសចិនចៃមាសនេះមិនតន់មានគ្នាចាំអើយសែនចាំចាំគ្រូពងាព្រែងមាននីសាយសង្ឃឹមសាញ់ចឹងក្នុងចិត្តគេគិតនៅរល់រាត្រីចាំអើយចាំមកជួបដល់ពេលខែថ្ងៃថាមករកបងលាងបាំងអើយស្រីបងសពថ្ងៃអាល័យតែកែនួនអងសាអាសូបងផងណាមាសបងអើយសែនសៅមងអាសូបងផងណាមាសបងអើយអើយម៉ែអើយម៉ែតាំងណាស់តាមាសទឹកដបកាត់ត្រោសោនអឿនដបហើយអឿនខ្លាំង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 មែនអត់មានអីអត់មានអីដាក់នោះឡើងឯងឯងពេកហើយស្គរសំខោជុំចាជុំហើយដល់ផងដែរនោះគឺជុំហើយអាយូអ្នកច្រៀងដល់ហើយអ្នកច្រៀងច្រៀងនោះអត់ស្គាល់ខ្លួនស្គាល់តែក្លឹមមិនតកោស្គាល់ខ្លាំងខ្លាំងខ្លាំងខ្វះខ្លាំងនេះយកមកទេទេទេសំអឿនណាទេសំអឿនទេសំអឿនស្រន់ថោះដាក់វិញតារារតនាអ្នកបុរាណត្រូវខ្លាចរហឹមមានអែតស្រន់ចាំដល់ព្រោះជាងបាត់មិនតឹងគុណនេះតឹង